ទេសនិកជនលំហ្វែនអស់នៅក្នុងបណ្ដាញសង្គមYouTube ជាទីគោរពនិងជាលោកអានស្វាគមន៍សាច់ថ្មីបាទប្រិយមិត្តទូទស្សនិកជនលំហ្វែនទាំងអស់គ្នាដែលនិយមតាមដានស្ដាប់វីដេអូនៅក្នុងបាទឆាណែលរបស់ខ្ញុំឈ្មោះថាឆាណែលខ្មែរ History ដែលនិយាយអំពីប្រវត្តិសាស្ត្រខ្មែរប្រវត្តិសិល្បៈក៏ប្រវត្តិអ្នកប្រាជ្ញនិងផ្សេងៗទៀតបាទហើយក៏មានក្នុងនោះគឺមានតកតទៅនឹងការរកប្រាក់តាមអនឡាញ បាទសកម្មភាពរបស់ខ្ញុំផងដែរនៅពេលទៅនេះបាទខ្ញុំធ្វើការថតតកតស្កម្មភាពរបស់ខ្ញុំបាទនៅពេលទៅនេះលំហែកំសាន្តផងដែរសម្រាប់នៅក្នុងឱកាសពេលនេះផងដែរគឺខ្ញុំនឹងលើកយកបាទជីវប្រវត្តិបាទភាពយន្តខ្មែរយល់ទៅអ្នកសិល្បៈខ្មែរគេហៅថាបាទតារាភាពយន្តខ្មែរដល់3ប្រចាំទសវត្សរ៍ទី70 បាទគឺលោកអ្នកខ្លះក៏គាត់បានដឹងបាទអ្នកខ្លះទៀតក៏គាត់បានដឹងហើយក៏ដឹងថាមិនបានដឹងថាតើសិល្បករបាទភាពយន្តខ្មែរដែលមានវត្តមាននៅក្នុងបាទទសវត្សរ៍ទី70នោះមានឈ្មោះអ្វីខ្លះបាទហើយមានអ្នកស្លាប់នៅប្រមាណនៅរូបប្រមាណបាទនៅ ក្នុងឱកាសនេះគឺខ្ញុំបានលើកយកជីវប្រវត្តិរបស់សិល្បករខ្មែរម្នាក់ដែលគាត់មានឈ្មោះបីល្បាញបាទដែលគាត់តែងតែចំណាំតែដើរតួជាមួយនឹងរូបទេពវិន្ទរោនោះគឺអ្នកនាងបាទអម្ពរទេវីបាទដូចនេះសូមឲ្យខាតពេលវេលានោះសូមប្រិមិត្តទូទស្សនិកជននិងហ្វេននិងអស់រីករាយស្ដាប់ជាមួយនឹងខ្ញុំបាទដោយតទៅនេះបាទ អម្ពរទេវីកើតនៅក្នុងឆ្នាំ1970ជាតារាសម្តែងរបស់ខ្មែរយ៉ាងសកម្មនៅក្នុងទសវត្សរ៍ឆ្នាំ1960នៅយុគពេលនេះអាជីពរបស់នាងបានសម្តែងក្នុងខ្សែភាពយន្តបាទជាច្រើនចាប់តាំងពីក្នុងខ្សែភាពយន្តមួយដែលមានចំណងជើងថា Musical Skit អាជីពរបស់នាងបានចាប់ដើមនៅក្នុងឆ្នាំ1988ជាមួយនឹងតារាសម្តែងគូរបស់នាងគឺលោក សំវិជាបន្ទាប់ពីសំវិជាស្លាប់បាត់ទៅក្នុងឆ្នាំនោះអម្ពរទេវីភិជ្រើនត្រូវបានគេគូជាមួយនឹងតារាសម្តែងដ៏ល្បីឈ្មោះគឺលោកទេពរិន្ទរោបាទអញ្ចឹងគូសម្តែងមកគាត់ដំបូងឡើយនោះគឺថាមិនមែនជាបាទលោកទេពរិន្ទរោទេគឺគូជាមួយនឹងលោកបាទ សំវិជាបាទសំវិជាណែជាគូសម្តែងមកគាត់កាលពីឆ្នាំ 1988 មកក្រោយពីលោកសំវិជានទួលបាទនិច្ចកម្មឬក៏លាចាកលោកទៅក៏បានមកសម្តែងចាប់ដៃគូជាមួយនឹងទេពរិន្ទរោបាទដូចនេះខ្ញុំសំនួនខ្ញុំតន់ហ្នឹងគឺវីដេអូភាគច្រើនគាត់ថតជាមួយនឹងលោកទេពរិន្ទរោទេបាទរឿងដែល សម្តែងជាមួយនឹងសំវិជានេះគឺខ្ញុំមិនដែលបានឃើញទេបាទអូខេអញ្ចឹងនេះគឺជាតវត្តដំបូងទេមិនទាន់លម្អិតទេឥឡូវយើងចូលទៅដល់ជីវប្រវត្តិគាត់បាទម្ដងវិញមកអម្ពរទេវីកើតនៅក្នុងឆ្នាំ 1970នាងជាកូនពៅនៅក្នុងក្រុមគ្រួសារដែលមានបងប្អូន5នាក់ខ្សែភាពយន្តជាលើកដំបូងរបស់នាងត្រូវបានគេចេញផ្សាយនៅក្នុងឆ្នាំ 1988 សំដែងដោយលោកសំវិជាអតីតបាទសហតារារបស់នាងបានបញ្ចប់ថ្នាក់ទី 12 នៅវិទ្យាល័យបាក់ទុវិចិត្រសិល្បៈក្នុងឆ្នាំ 1989 បាទអញ្ចឹងការរៀនសូត្ររបស់គាត់នឹងគឺបានច្រើនមែនទែនបាទបញ្ចប់ថ្នាក់ទី 12 នៅឆ្នាំ 1989 បន្ទាប់មកនាងបានរៀបការជាមួយពេជ្រភិរុនដែល ក៏ជាតារាសម្តែងពីចំនួនរបស់នាងនៅក្នុងខែតុលាឆ្នាំ 1992 បាទអញ្ចឹងប្តីគាត់គឺលោកពេជ្ររុនណាគាត់រៀបការនៅឆ្នាំ 1992 បាទឥឡូវនេះយើងនិយាយពីអាជីពមួយមុនដំបូងហ្នឹងគឺបាទនេះលោកអ្នកបានជ្រាបហើយតកតងប្រវត្តិរបស់គាត់គឺគាត់បានកើតនៅឆ្នាំ 1970 ហើយគាត់គឺជាកូនពៅបាទនៅក្នុង ចំណោមបងប្អូន 5 នាក់បាទខ្សែភាពយន្តដំបូងតែគាត់បានថតនឹងគឺនៅក្នុងឆ្នាំចេញផ្សាយឆ្នាំ 1988 បាទដោយថតជាមួយនឹងលោកសំវិជាបាទហើយគាត់នឹងបានរៀនចប់ថ្នាក់ទី 2 នៅវិទ្យាល័យបាក់ទុបាទ
ចិត្តសិល្បៈក្នុងឆ្នាំ1989បាទហើយគាត់រៀបការជាមួយនឹងលោកពេជ្រភិរុនបាទនៅឆ្នាំ1992ឥឡូវយើងចូលដល់អាជីពវិញម្ដងណាបាទបន្តពីពីទេវីបានមកធ្វើបន្តធ្វើសកម្មភាពលើខ្សែភាពយន្តជាច្រើនទៀតដែលភាគច្រើនមានសហបាទតារារបស់នាងគឺលោកទេពរិន្ទរោគូក៏សម្គាល់ថាប្រជាប្រិយភាពរបស់នាងកាលពីមុននាងគ្រាន់តែជាតារាភាពយន្តធម្មតាក្រោយមកក៏ក្លាយទៅជាតារាភាពយន្តដ៏ល្បីល្បាញក្នុងពេលតែ2-3 ឆ្នាំមកហើយខ្សែភាពយន្តថ្មីដែលបានចេញផ្សាយជារៀងរាល់បាទក្នុងនិងក្រៅប្រទេសគឺទេវីមានវត្តមាននៅក្នុងដែរហើយគាត់តែងតែដើរតួឯកក្នុងវីដេអូភាពយន្តឬតន្ត្រីអ្នករាល់គ្នាបានចាប់ដើមដឹងរបស់នាងបាទដែលភាគច្រើនជាក្មេងស្រីវ័យក្មេងនិងស្អាតប្រទេសកម្ពុជាមិនមានសន្តិភាពទាំងស្រុងនៅដើមសតវត្សឆ្នាំ1990សង្គ្រាមនៅតែបន្តកើតឡើងនៅក្នុងកន្លែងមួយចំនួននៅក្នុងប្រទេសនេះប្រជាជនកម្ពុជាទាំងអស់គឺនៅតែក្រីក្រខ្លាំងនិងមានតម្រូវការខ្ពស់ដូច្នេះផលិតកម្មកំសាន្តខ្មែរនិងសិល្បៈសម្ដែងត្រូវមិនមាននៅក្នុងការគិតរបស់ប្រជាជនកម្ពុជានៅពេលនោះទេខ្សែភាពយន្តខ្មែរភាគច្រើនត្រូវបានគេលក់ទៅក្រៅប្រទេសដើម្បីឲ្យប្រជាជនកម្ពុជាមួយចំនួនដែលបានរត់គេចខ្លួនពីប្រទេសនេះក្នុងដើមទសវត្សឆ្នាំ1980បាទ cinematography ផលិតកម្មនិងខ្សែភាពយន្តខ្មែរត្រូវបានគេបុព្វការត្រូវបានគេបុព្វការខ្លាំងណាស់ដូច្នេះផលិតកម្មភាពយន្តខ្មែរក៏មិនទាន់ទំនើបគ្រប់គ្រាន់ដើម្បីប្រកួតប្រជែងជាមួយនឹងខ្សែភាពយន្តបរទេសពីប្រទេសថៃឥណ្ឌានិងហុងកុងប្រជាជនកម្ពុជាក្នុងស្រុកនឹងមើលថៃឥណ្ឌាឬខ្សែភាពយន្តបន្តរបស់ចិនជាជាងខ្សែភាពយន្តខ្មែរមានតែប្រជាជនកម្ពុជាដែលរស់នៅក្រៅប្រទេសបានមើលខ្សែភាពយន្តខ្មែរឬវីដេអូតន្ត្រីដោយសារតែពួកគេបានខកខានក្នុងប្រទេសកម្ពុជាហើយតែជាមធ្យោបាយតែមួយគត់ដែលពួកគេអាចមើលឃើញឬប្រទេសកម្ពុជាដែលមានបណ្ដាបានរងផលប៉ះពាល់ផលិតកម្មខ្សែភាពយន្តខ្មែរក្នុងស្រុកយ៉ាងខ្លាំងថាភាគច្រើននៃក្រុមហ៊ុនផលិតខ្សែភាពយន្តខ្មែរមានទៅចេញពីអាជីវកម្មឬបញ្ឈប់ការផលិតខ្សែភាពយន្តបាទដោយឆ្នាំ1994ដោយសារតែតម្រូវការរដ្ឋាភិបាលឧស្សាហកម្មភាពយន្តកម្ពុជាថ្មីយុតិធម៌បានមកជាថ្មីម្ដងទៀតដល់ទីបញ្ចប់ចាក់ចេញពីតារាភាពច្រើនដូចជាអំពរឈ្មោះ TV ខ្លួននាងសម្ដែងក្នុងវីដេអូ karaoke ឡើងរហូតដល់ដើមសតវត្សទី2000បាទទោះបីប្រជាប្រិយភាពរបស់នាងអំពរ TV ឈ្មោះ TV មានឱកាសតិចតួចណាស់ដើម្បីធ្វើសកម្មភាពនិងបានចាប់ដើមបាត់បង់គេថា concertation របស់នាងក្នុងឆ្នាំ2001Fai Sam Ang ប្រធាននាយករឿងបាទលេចធ្លោបានសម្រេចចិត្តបង្កើតរឿងបាទ folktale ល្បីខ្មែរកូនបាទពុះកេងកងបាទការពុះស្ដេចកូម៉ាអំពរឈ្មោះ TV ត្រូវបានជ្រើសរើសធ្វើជានាងនីដែលជាតួបាទអង្គស្រីសំខាន់នៃខ្សែភាពយន្តជាមួយគ្នាជាមួយនឹងទេពរិន្ទរោពេជ្រច័ន្ទបាទបូរមីនិងវីណៃគ្រីបួរជាតារាឈានមុខគេរបស់ថៃដែលជាផ្នែកមួយនៃខ្សែភាពយន្តនេះផងដែរបន្ទាប់ពីខ្សែភាពយន្តបាទនៃកូនពូកេងកងនេះអំពរទេវីបានសម្រេចចិត្តចាក់ចេញពីប្រទេសកម្ពុជាសម្រាប់សហរដ្ឋអាមេរិកស្វែងរកឱកាសល្អប្រសើរជាងមុនមួយបាទកូនពស់ស្ដេចកេងកងគឺជាខ្សែភាពយន្តចុងក្រោយនៃអាជីពរបស់នាងបាទអញ្ចឹងគាត់ថតរឿងកូនពស់កេងកងហ្នឹងគឺរឿងចុងក្រោយរបស់គាត់ហើយណាអញ្ច
ຕ້ອງກ້ອຍບໍ່ກໍໄດ້ບາໂອເຄອັນຈັ່ງໃຫ້ຈົ່ມປູພາສາອັງກ្លេសຍົ້ມដាក់ໃນຄອມເມນຕ໌ນະໃນຂ້າງກຣອມຄອມເມນຕ์ບາໃນໄລດີສຄຣິບຊັນນະບາຈັ່ງມາບ່ອນໃຫ້ຈេះອ່ານພາສາອັງກ្លេសອາດອ່ານພາສາອັງກ្លេសຍົ້ມដាក់ຊື່ເຊຍຈະດີສຄຣິບຊັນແຕ່ຕົ້ນປະຫວັດນີ້ກໍຕ້ອງລອງບາຈັ່ງນະປີນີ້ຄືຂ້ອຍບາດສົມបាទបញ្ចប់នៅអត្ថបទនេះហើយសូមមេត្តាខន្តីអភ័យទោសផងបើសិនបាទខ្ញុំអានទៅវាមិនព្រោះបាទឬក៏មិនស័កសមវាខុសអក្រាវិរុទ្ធបាទលើកដាក់ឃ្លាសក្តីមិនសមរូបណាមួយសូមមេត្តាអធិស្ឋានខ្ញុំបានផងហើយព្រោះខ្ញុំមិនមែនជាអ្នកអាជីពជាអ្នកអានព័ត៌មានឬក៏ជាអ្នកអត្ថាធិប្បាយព័ត៌មានទេក៏ប៉ុន្តែគ្រាន់តែខ្ញុំចង់បង្កើតនៅវីដេអូឬក៏ចំណេះដឹងតទៅប្រវត្តិតារាបាទប្រវត្តិតារាភាពយន្តនឹងផ្សេងផ្សេងដើម្បីចង់ឲ្យអ្នកនរអស់គ្នាបានដឹងឬចែករំលែកបានដឹងណាតើតំប្រវត្តិដូចថ្ងៃហ្នឹងអញ្ចឹងគឺខ្ញុំចែករំលែកតើតំប្រវត្តិអំបាននាងអំពរទេវីជាដើមបាទអូខេអញ្ចឹងគណៈពេលនេះគឺខ្ញុំសូមបញ្ចប់នៅវីដេអូនេះខ្ញុំចុះអរគុណអ្នកនរអស់គ្នាបាទដែលបានចូលរួមសម្ដាប់ទស្សនានៅវីដេអូមួយនេះហើយសង្ឃឹមថាអ្នកនរអស់គ្នាជួយចែករំលែកនៅវីដេអូនេះបានច្រើនផងដែរបាទគណៈពេលខ្ញុំបាទសូមជំរាបលាសូមអរគុណជួបគ្នានៅវីដេអូថ្មីថ្មីបន្តបន្តទៀតនៅក្នុង channel My History បាទបន្តទៀតហើយខ្ញុំសូមឆ្លៀតពេលទំនេរគឺនឹងធ្វើយ៉ាងណាបង្កើតវីដេអូឲ្យបានជារៀងរាល់ថ្ងៃដើម្បីចែករំលែកអ្នកគ្នាបាទតកតងទៅនឹងសកម្មភាពរបស់ខ្ញុំផ្សេងផ្សេងការធ្វើដំណើរកំសាន្តឬក៏ប្រវត្តិបុណ្យនេះផ្សេងផ្សេងហើយខ្ញុំបាទព្យាយាមបាទសូមអរគុណ